កម្មប្រិយជំរិតតៃទៀតទូរទស្សន៍សនតារាស្រាប់ខោជន់បដិការផ្លាស់បដោផ្នត់កំណត់អ៊ុំសំអានថាបើហ៊ុនសែនណែហើយខ្ញុំជាសាសនតារាស៊ូមជីតអំពាវនាវឲ្យគ្រប់ខ្មែរទាំងអស់ចេញញាក់ប្រឆាំងសាច់សុរៈទៅនឹងការកាប់បំផ្លាញព្រៃឈើការលុបបឹងលុបស្ទឹងលុបសមុទ្រឲ្យបានខ្លាំងខ្លាស្មើនឹងការចេញញាក់គ្រប់ត្រួតប្រជាអញ្ចសាររបស់សោនតារាមែនទេអញ្ចឹងត្រឡប់ពីសារនោះអមេរិកត្របស្រ័យបើតែខ្ញុំត្រឡប់មកអ៊ុំសំអានបានមានចំណុចសំខាន់សំខាន់បើតែមានតែនេះបងប្អូនត្រូវសួរទេណាសួរថាប្រជិតហ្វូណានតើសូនតារាពីមុនណែហើយនឹងឥឡូវនេះសំរាក់ស៊ីចេញណែប្រឆាំងជាមួយនឹងដោយមានហេតុផលត្រឹមត្រូវច្រើនណាតើសូនតារាបដូរចិត្តទេអត់ទេមនុស្សកំសត់ខ្ញុំសោនតារាគឺសោនតារាខ្ញុំឈរលើផលប្រយោជន៍ហើយមានហេតុផលរបស់ខ្ញុំខ្ញុំតែងតែប្រើពាក្យដែលមានហេតុផលនិងលក្ខណ្ឌដូចអ៊ុំសំអាងអ៊ុំសំអាងក៏គ្រប់គ្រងតែនោះក៏ថាគ្រប់គ្រងពេញទំហឹងបើទីនេះខ្ញុំនិយាយថាបើសោនតារាដូចគ្នាសោនតារាលោកទឹកចិត្តគ្រប់គ្រងពេញទំហឹងបើប្រជិះហ្វូណនតដែលត្រឡប់មកវិញណាបំរើវិស័យកសិកម្មសេដ្ឋកិច្ចឆ្លើយតបទៅនឹងការបំរែបំរួលអាកាសធាតុផលប្រយោជន៍ជាតិសោនតារាគ្រប់គ្រងប្រជិះហ្វូណនតដែលមនុស្សយើងត្រូវស្ដាប់ខ្លួនយើងមានហេតុផលណាបងប្អូនត្រូវស្ដាប់ខ្លួនយើងច្រើនជាងស្ដាប់អ្នកដទៃអានេះណាបើកាលណាយើងមានហេតុផលត្រឹមត្រូវយើងក៏វិលក្បត់ប៉ុន្តែខ្ញុំនិយាយតាំងពីដើមមកថាបើសិនជាប្រជិះវាបំរើឲ្យមហិច្ឆតាបរទេសដូចសំរងស៊ីថាជាមហិច្ឆតាភាគទីរបស់ចិនណាគឺវានាំគ្រោះថ្នាក់វាសល់បំណុលវាបានប្រែកតែវាសល់បំណុលណាព្រោះចិនវាមកប្រាក់អសរចិនទាំងអស់ហើយវានាំគ្រោះថ្នាក់ដល់តំបន់ត្រូវពិចារណាអ្ហ៎ឥឡូវនេះត្រូវច្បាស់ទេណ៎នេះអញ្ចឹងរឿងខ្ញុំនិងលោកប្រធានសំរងស៊ីគឺជាការមើលឃើញទេប៉ុន្តែអ្វីដើម្បីប្រយោជន៍ជាតិទេអានេះជាការមើលឃើញខ្ញុំមើលឃើញរូបភាពមួយថាបើវាជាមានសារៈសំខាន់សម្រាប់ពង្រឹងសេដ្ឋកិច្ចជាពិសេសកសិកម្មខ្ញុំត្រូវការឲ្យមានទាំងអស់ណ៎នេះអញ្ចឹងមានន័យថាជារឿងត្រឹមត្រូវជារឿងត្រឹមត្រូវបាទខ្ញុំសូមមើលត្រឹមកម្រិតនេះទេលោកប្រធានសំរងស៊ីគាត់ជាអ្នកនយោបាយខ្ញុំមិនមែនអ្នកនយោបាយទេខ្ញុំជាអ្នកស្រាវជ្រាវជំនាញការបាទនេះលោកប្រធានសំរងស៊ីគាត់មើលជ្រៅគាត់មើលជ្រៅបាទនេះខ្ញុំសូមតារាមើលត្រឹមកម្រិតនឹងមួយអញ្ចឹងអានេះខ្ញុំនិយាយម្ដងទៀតថាខ្ញុំអត់មានកែប្រែអីទេមែនទេខ្ញុំនៅតែលើកទឹកចិត្តថាមិនចាំបាច់មានញាក់អីច្រើននាំរឿងទៅប៉ែផងជីកត្បងទៅជីកទៅបើប្រទេសកម្ពុជាឯករាជ្យមិនក្រោមចំណុកយួនបើវាមិនបំរើឲ្យវាទីចិនបើវាបំរើឲ្យផលប្រយោជន៍ជាតិកសិកម្មណាអត់មានអីនិយាយច្រើនទេខ្ញុំនិយាយតែដដែលទៅយើងតែលើកខ្លួននិយាយចឹងនិយាយខុសអត់មានខុសទេដើម្បីប្រយោជន៍ទេព្រោះនៅក្នុងគណៈបកប្រឆាំងមិនមែនមានអ្នកណាដែលនិយាយខុសមិនមានគណិតផ្សេងជាជនក្បត់ជាតិហ៊ុនសែនណាមកទៅចងកំហឹងឯណា
អានឹងយើងត្រូវរៀនយកគំរូនឹងទៀតចាប់ពីថ្ងៃនឹងទៅយើងអាគំរូចឹងទៀតមកយើងត្រូវយកដែរយើងត្រូវមើលប្រជាជនមើលតែចុងមន្ត្រីគណៈបកប្រឆាំងស្រឡាញ់គ្នាសាមគ្គីភាពហ្នឹងទោះបីជាទស្សនៈបម្រើផលប្រយោជន៍ជាតិធម្មតាទៅក្នុងប្រទេសអាមេរិកណាគណៈបកប្រជាធិបតេយ្យគណៈបកសាធារណរដ្ឋក្នុងហ្នឹងវាតែតែមានរឿងបោះឆ្នោតគ្រប់គ្រងថាវិការនៅអ៊ុយក្រែននេះផ្សេងៗហ្នឹងវាតែតែមានក្នុងគណៈបកហ្នឹងវាមានផ្សេងនេះជារឿងធម្មតាអីទេមានណាទៅចោតដើរលៀបពណ៌ចោតគេក្បត់ជាតិចាប់គេធ្វើចំណាប់ខ្មាំងបដិញគេចេញពីស្រុកអាហ្នឹងបានវាសាហាវព្រៃផ្សៃបើតែសូនតារានៅនិយាយកដែលនេះណាបងប្អូនជុកសួរកន្លែងនេះទៀតខ្ញុំអត់ចង់ប្រាប់ញ៉ៃអីទេព្រោះវិញញ៉ៃមានតែមិនច្បាស់ច្បាស់ហើយអត់មានវិញញ៉ៃទេបើបំរើផលប្រយោជន៍ជាតិកុំបាច់ទៅខ្វល់ទៅខ្វល់អីជាមួយយួននឹងដីយួនដីយើងសោះមានប្រទេសយើងនឹងវានៅក្រោមអំណាចយួនខ្ញុំថាបើវាឯករាជ្យវាមិនបំរើឲ្យផលប្រយោជន៍បរទេសចិនដែលដាក់មូលដ្ឋានទៅវាបំរើឲ្យផលប្រយោជន៍ខ្មែរកសិកម្មសេដ្ឋកិច្ចប្រព័ន្ធធារាសាស្ត្រទឹកចែកចាយអីផ្សេងផ្សេងណាជីកទៅប្រិយចំណិត share វីដេអូនេះទៅកាន់ប្រិយចំណិតដទៃទៀតទូរទស្សន៍សនតារាខំបណ្ណាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកកណិតអត់បកស្រាយទេមិនអាបកស្រាយមានតែមិនច្បាស់ខ្ញុំនិយាយតែប៉ុណ្្នឹងច្បាស់ឥឡូវត្រឡប់ទៅរឿងអ៊ុំសំអាងវិញអ៊ុំសំអាងជានិសនតារាដែរគឺគាត់គ្រប់គ្រងតែនេះតាពេញទំហឹងបើតើណាខ្ញុំយងបូណាទៅខ្ញុំចង់ឲ្យបងប្អូនទៅអានអ៊ុយលីអ៊ីងជីអ៊ីងវាច្បាស់ជាងប៉ុន្តែបើកណាសូនតារាយកមកនិយាយវាលុបអត់វាលុបអត់ជាងយកអ៊ុំសំអានគាត់បានសរសេរអត្ថបទមួយថាសកម្មភាពរបស់ហ៊ុនសែនដែលធ្វើជាប្រឆាំងទៅនឹងវៀតណាមគឺជាព្រួញមួយបាញ់បានសក្តិអានេះមិនមែនសូនតារាទេរឿងអ៊ុំសំអានសិនទីទៀតបាទខ្ញុំនិយាយរឿងសូនតារាព្រួញទី1គឺដើម្បីជួយហ៊ុនម៉ាណែតដែលកំពុងតែដុនដាបពោះហ៊ុនម៉ាណែតឡើងតាមជើងខៅអើទៅអត់រួចទេកំពុងតែដុនដាបភាពជាអ្នកដឹកនាំរបស់គាត់ទី2ដើម្បីបង្វែរមហាជនតាមផ្លូវមនសិការស្នេហាជាតិដូចជារឿងគាត់បំផុសចលនាស្អប់ផ្កាយព្រឹកតួតួកនថៃខ្មែររឿងប្រាសាទអង្គរវត្តដើម្បីងាកមហាជនប្រើប្រាស់ប្រជិះហ្វូណននឹងការប្រឆាំងវៀតណាមប្រមូលកម្លាំងឲ្យទៅខាងគាត់ទាំងអស់ផ្ដាច់ខ្លួនចេញពីសំរងស៊ីល្អជាងការដែលទៅស្រែកគម្រាមមកគេផ្ដាច់ខ្លួនអានឹងធ្វើទៅវាចាប់ចម្រិតវាអត់វាអត់គេទេយកអានឹងចូលតារថារឿងអ៊ុំសំអាននៃពីនេះមែនទេនៃពីនេះចង់ថានៃរបស់អ៊ុំសំអានទី1គាត់ចង់និយាយទី1គឺជួយរដ្ឋាភិបាលដែលដឹកនាំលោកហ៊ុនម៉ាណែតដែលវាអន់ទី2ចង់បង្វែរមនុស្សណេះឲ្យទៅផ្ដុំជាមួយគាត់ដោយប្រើចលនាប្រឆាំងយួននិងប្រជិះដើម្បីងាកចេញពីសំរេចស៊ី1ចុះចំពោះសូនតារាបងប្អូនខ្ញុំធ្លាប់និយាយរឿងកាលខ្ញុំនៅពុះកញ្ជ្រោលជាមួយនឹងអាចោមជួងណាគេថាឯងវិភាគអញ្ចេះវិភាគអញ្ចោះវិភាគអញ្ចេះវិភាគខ្ញុំនៅតែប្រកាសថាសូនតារាមិនមែនជាអ្នកវិភាគទេប៉ុន្តែបើខ្ញុំវិភាគអពុណខ្ញុំនិយាយទេគេថាអីវិភាគខុសខ្ញុំថាយីបើត្រូវមិនគេហៅវិភាគໄວវិភាគវាតើតមានខុសវាតើតមានត្រូវអត់ទេអូសុំទោសអាយ៉ងជួងតែងថាខ្ញុំមិនចេះថាអីវិភាគមិនដែលឃើញត្រូវហើយវិភាគមិនដែលឃើញត្រូវផ្កាកំពុងធំចាន់នេះហើយវិភាគខុសភាគត្រូវអេសូនរាវិភាគត្រូវទាំងអស់ហ្នឹងភាគច្រើនមិនមែនទាំងអស់ទៅ 90% ត្រូវណាប៉ុន្តែនេះអ៊ុយជីងលីងគាត់ថាប្រិកសូនរាខ្ជិលចាក់បដៅខ្ញុំថាវិភាគ
មានន័យថាវាមិនដឹងបងប្អូនដូចទាយហ្នឹងណាគេថាឯងទាយវាមានខុសមានត្រូវបើដឹងមិនគេហៅវិភាគរបស់ដែលដឹងគេលែងវិភាគហើយឧទាហរណ៍ទន្លេមេគង្គណានៅក្នុងប្រទេសកម្ពុជាបានបែកចេញជា4អានេះមានវិភាគអីទៀតណាប្រទេសកម្ពុជាមានរាជធានីភ្នំពេញគឺជារាជធានីរបស់ខ្មែរអានេះមានវិភាគអីទៀតវិភាគមានន័យថាវាអត់ដឹងមានន័យថាវាអាចច្រើនច្រកវាស្ថិតនៅក្នុងការសិក្សាស្រាវជ្រាវវាស្ថិតនៅក្នុងការសង្ស័យវាស្ថិតនៅក្នុងការស្វែងរកចំណុចអានេះហៅវិភាគណារំលឹកដល់ទ្រឹស្ដីសោនតារាមុននឹងនិយាយអំពីចំណុចរបស់អ៊ុំសំអាងព្រួយមើលបាញ់បានសត្វពីរទ្រឹស្ដីសោនតារាគេថាហ៊ុនបូកនឹងសែនស្មើនឹងគម្រាមបូកនឹងបោកអ្វីដែលហ៊ុនសែនបានយើងឃើញគឺជារបស់ខ្លាំងខ្លាយអូនទៅចាំមុននឹងគិតអីយកអានឹងមកដាក់មុខសិនមុននឹងគិតយកមកដាក់នោះសិនបើតែចំពោះទស្សនៈសោនតារាបងប្អូនយើងក៏អាចទូថាលោកគ្រូចុះសម្ដេចប្រើប្រាស់ព្រែកហ្វូណននឹងធ្វើជាប្រឆាំងជាមួយវៀតណាមជំទាស់ជាមួយវៀតណាមនឹងគឺអាចដូចប្រមុនទ្រឹស្ដីរបស់លោកគ្រូទេបងប្អូនទ្រឹស្ដីរបស់សោនតារាមួយទៀតគឺនិយាយថាសោនតារានិមិត្តរូបនៃយុត្តិធម៌យុត្តិធម៌មានន័យថាខ្ញុំតាំងប្រកាន់យុត្តិធម៌ចេញមិនថាអ្នកនោះយ៉ាងណាទេហើយខ្ញុំស្លាប់រស់ជាមួយយុត្តិធម៌ខ្ញុំអត់ត្រេទៅតាមអារម្មណ៍របស់នរណាទេអានឹងចំណុចពិសេសមួយដែលសោនតារាមានណាគឺឈរនៅលើយុត្តិធម៌ខ្ញុំធ្លាប់និយាយទៀតថាហ៊ុនបោកសែងស្មើគម្រាមបោកបោកបុនធឿនយ៉ាងវងចាំអ្វីដែលហ៊ុនសែនយើងឃើញគឺជារឿងរបស់ខ្លាំងខ្លាយអានឹងគឺជាការពិតរហូតចំណុចនេះណាខ្ញុំនិយាយថាចេះទៀតថាមានពេលខ្លះបន្ទោសជាហ៊ុនសែនគាត់ធ្វើរឿងប៉ិតលីសានហ៊ុនសែនគាត់ធ្វើរឿងប៉ិតគោគេអត់ជឿពីពួកគាត់បោកច្រើនពេកគាត់បោកគេបោកច្រើនគាត់បោកច្រើនពេកអានឹងក៏សូមដឹងថាដែរហើយតែបើខ្ញុំនិយាយចំណុចនេះមានពេលខ្លះហ៊ុនសែនគាត់ជំទាស់ជាមួយវៀតណាមមែនទេអានេះបើយើងនិយាយមកជ្រុងមួយរបស់ខ្ញុំមកជ្រុងមួយរបស់ខ្ញុំគាត់ខ្ញុំអត់និយាយបែបនយោបាយខ្ញុំនិយាយបែបជ្រុងរបស់ខ្ញុំវិញហេតុអីបងប្អូនត្រូវសួរថាអីលោកគ្រូហ៊ុនសែនធ្វើជាជំទាស់ជាមួយយួនទេមិនមែនជំទាស់មែនទេនេះខ្ញុំថាជួនកាលអានេះចូលវិភាគអីជួនកាលហ៊ុនសែនជំទាស់មែនទេប៉ុន្តែដោយសារតែគាត់បោកច្រើនពេកមនុស្សវាលែងជឿអ្វីដែលហ៊ុនសែនធ្វើហ្នឹងគេហៅថាខូចច្រើនចាញ់អាត្មាខូចច្រើនយូរយូរទៅហ៊ុនសែននិយាយមែនទេគឺលែងជឿអញ្ចឹងគាត់ត្រូវដឹងខ្លួនគាត់ចាប់ពីថ្ងៃនេះតទៅគាត់បោកគេទេអានេះចំណុចចេះណាមួយខ្ញុំបងប្អូនអាចសួរដូចបងប្អូនត្រូវចេះសួរថាអីលោកគ្រូហេតុអីបានជាលោកគ្រូនិយាយថាជួនកាលជួនកាលមានថាខ្ញុំវិភាគអីហ្នឹងមានមែនថាហ៊ុនសែនច្បាស់មកអានេះមែនវិភាគហេតុបានលោកគ្រូថាជួនកាលដូចជាថ្មីថ្មីនេះហ៊ុនសែនណាជំទាស់យើងកំថាប្រឆាំងជំទាស់ខ្វែងគំនិតជាមួយវៀតណាមមែនតើបងប្អូនត្រូវសួរថាលោកហេតុអ្វីបានជាលោកគ្រូនិយាយអញ្ចឹងអានេះទើបខ្ញុំចោទចាក់ពូកាហេងចម្លើយរបស់ខ្ញុំគឺហ៊ុនសែនដើរលើបាតដៃសោនតារាខ្ញុំដឹងអ្វីដែលហ៊ុនសែនគិតខ្ញុំនិយាយហេតុផលមួយច្បាស់ហ៊ុនសែនគឺជាមនុស្សដែលមិនដែលចង់នៅក្រោមបង្គាប់នរណាទេបងប្អូនមួយចរិតរបស់គាត់គាត់ធ្វើតែថកគាត់នៅក្នុងប្រទេសកម្ពុជាត្រូវកំពូលផុតគេសូម្បីតែគាត់ចេញពីនាយករដ្ឋមន្ត្រីភ្លាមគាត់ឲ្យកូនគាត់ទៅកាន់តំណែងគាត់ទៅតាំងខ្លួនគាត់ជាឧត្តមក្រុមប្រឹក្សារបស់បកូនណាក៏គាត់ត្រូវអត់ភ្លេចដាក់ថាតំណែងស្មើនាយករដ្ឋមន្ត្រី
ហើយគាត់អស់ដំណែងហើយទៅប្រាសាទអង្គរវត្តទៅឈរស្មើស្័យឈុំមកគាត់តំណាក៏ប្រធានគណៈបកធម្មតាគាត់ទៅឈរដោយសំអាងលើដំណែងនិយាយគេហៅថាស្មើខ្ញុំថាអើបើអាស្មើនឹងចុះអ្នកដែលស្មើរដ្ឋមន្ត្រីទៅអង្គុយស្មើរដ្ឋមន្ត្រីដែរមែនទេខ្មែរឬស្រុកខ្មែរមកកកឋានៈស្មើរដ្ឋមន្ត្រីឋានៈស្មើឧបនាយករដ្ឋមន្ត្រីអ្នកខ្លះឋានៈស្មើរដ្ឋមន្ត្រីហើយចុះពេលដែលមានពិធីរំលងរដ្ឋមន្ត្រីក្រសួងអប់រំទៅអង្គុយអាឋានៈអ្នកដែលទៅឋានៈស្មើរដ្ឋមន្ត្រីមកកកដល់ម៉េចក៏មកទៅអង្គុយស្មើគ្នាទាំងអស់ទៅអង្គុយក្រោមតែអីមកហ៊ុនអតច្ចរិតរបស់ហ៊ុនសែនណាគឺគាត់អត់ចូលចិត្តនៅក្រោមនរណាគាត់អត់ចូលចិត្តឲ្យនរណាទៅត្រួតក្បាលគាត់ទេគាត់ចូលចិត្តនៅលើគេចូលចិត្តត្រួតក្បាលគេអានឹងនិយាយយុទ្ធធម៌ណាយើងនិយាយយុទ្ធធម៌ទេអានឹងគឺការពិតអំពីចរិតរបស់គាត់នៅក្នុងប្រទេសកម្ពុជាគាត់តែងតែអាកំពូលជានិច្ចគាត់តែងតែជាអាកំពូលជានិច្ចអានឹងណាហើយគាត់ចរិតរបស់គាត់សឹងតែចង់លេបផែនដីមួយទាំងមូលចូលក្នុងពោះគាត់ហ៊ុនសែនចរិតបែបនេះគាត់មិនដែលចង់នៅក្រោមយួនទេអញ្ចឹងឯងបានជាគាត់ខិតខំនេះទៅឯកយកចិនដើម្បីរំដោះខ្លួនមួយអានេះច្បាស់ចេះអ៊ីរ៉ានអូមួយទៀតហ៊ុនសែនណាពេលដែលគាត់ខ្សោយគាត់អោនក្បាលបងពេលដែលគាត់ខ្លាំងគាត់ងើបក្បាលលើកជើងជន់សម្រាប់ចៅតែម្ដងបើហ៊ុនសែនគាត់កាន់ប្រទេសគាត់មានសពីវុធកម្លាំងទ័ពបហបហែលយួនឬក៏ខ្លាំងជាងយួនណាហ៊ុនសែនអ្នកដាក់លក្ខខណ្ឌឲ្យយួនមិនមែនយួនដាក់លក្ខខណ្ឌឲ្យគាត់ទេហើយណាបងប្អូនគ្មានអ្នកណាស្គាល់ហ៊ុនសែនជាងមនុស្សពីរនាក់ទេណ៎ណាគេទេទី1ហ៊ុនសែនខ្លួនឯងណាដាក់ហ៊ុនសែនក៏ស្គាល់ខ្លួនគាត់ច្បាស់ណាខ្ញុំនិយាយនេះគឺខ្ញុំនិយាយហ៊ុនសែនចំហហ៊ុនសែនចំពោះវៀតណាមទី2គឺវៀតណាមវៀតណាមដែលវាស្គាល់ហ៊ុនសែនច្បាស់ណាវៀតណាមស្គាល់ហ៊ុនសែនច្បាស់ហ៊ុនសែនស្គាល់ខ្លួនឯងច្បាស់មែនទេហ៊ុនសែនចរិតគាត់បើកណាគាត់ខ្សោយជាងគឺគាត់អោនក្បាលហើយប៉ុន្តែបើអោនអោនទៅគាត់ខ្លាំងណាគឺគាត់ជាន់ក្បាលគេវិញបងប្អូនបងប្អូននៅរឿងសាមកុករឿងឆាវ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 បើកណាវាខ្សោយលុតជង្គង់ណាមិនលុតជង្គង់មែនទេរឿងមួយវាវាយជាមួយយានសៅឆៅឆៅនៅទិសខាងកើតយានសៅនៅទិសខាងលិចហើយជំនាន់ដើមគឺគេប្រើទាត់ព្រួយណាជំនាន់ដើមគឺក៏គេប្រើទាត់ព្រួយដល់តែពេលប្រើទាត់ព្រួយពេលសង្គ្រាមមកដល់ឆៅឆៅក៏អោនក្បាលទៅឲ្យតម្លៃចរចាជាមួយនឹងយានសៅដើម្បីឲ្យព្រះទឹករះមកចំភ្នែកព្រះអាទិត្យរះថ្ងៃមករះមកចំភ្នែកដល់តែពេលព្រះអាទិត្យរះមកចំភ្នែកឆៅឆៅសោតហ្មងឈរបន្តយបន្តអីមិនគេឆ្លើយមែនយកអញមានតែមកចរចាជាមួយឯងឯងក៏ល្ងីល្ងើមែនក៏រត់បាត់ទៅចាប់ផ្ដើមប្រកាសសង្គ្រាមអានោះទាស់បាញ់ព្រួយបាញ់ទៅលើទៅបាញ់ព្រួយទៅងើយមកថ្ងៃពេញភ្នែកចុះពីដើមមានប្រជាសាសន៍ឯណាមានមីស៊ីលៀនយើងហ្នឹងកាលពី2000ឆ្នាំមុនព្រួយនឹងបាក់ណាទូកណីព្រួយបាញ់ស្រោចមកធ្លាក់ងប់បាក់ទាត់រត់ខ្ទេចបងប្អូនមែនទេអញ្ចឹងខ្ញុំយកពីចរិតរបស់ហ៊ុនសែនអាកន្លែងនេះបានខ្ញុំមានខិតផលអំណាចអំណាចថាជួនកាលហ៊ុនសែនគាត់ជំទាស់មែនតើគាត់ជំទាស់មែនតើប៉ុន្តែមនុស្សអត់ដឹងមែនទេមនុស្សអត់ដឹងអានេះគាត់ជួនកាលទេណាជួនកាលមានន័យថាវាអាចត្រូវវាអាចខុសប៉ុន្តែខ្ញុំជឿចរិតរបស់ហ៊ុនសែនគាត់មិននៅក្រោមណាទេ
គាត់រឹតតែមិនចង់នៅក្រៅបរទេសណាទៀតអញ្ចឹងមិនគាត់សំញើប្រមាណដងនឹងអធិបតេយ្យភាពមិនចំណុះបរទេសអធិបតេយ្យខ្ញុំចំណុះបរទេសគាត់គាត់ចង់ប្រាប់ទៅយួនហ្នឹងមែនទេអាហ្នឹងក៏អាចថាបានប៉ុន្តែចំណុចមួយទៀតដែលជាចំណុចគ្រោះថ្នាក់ចំណុចគ្រោះថ្នាក់គឺគេខ្លាចណាស់មនុស្សដែលសក់ចិត្តបាត់បង់ទឹកដីប្រទេសជាតិអរខ្ញុំនិយាយទៅលេងនិយាយពីខ្លួនឯងទេដើម្បីអំណាចខ្លួនឯងណានៅលើពិភពលោកយើងនេះមានមនុស្ស2ប្រភេទទី1មនុស្សដែលសក់ចិត្តបាត់បង់អំណាចទូរនីតិជីវិតខ្លួនឯងដើម្បីជាតិរស់ទី2មនុស្សសក់ចិត្តបាត់បង់ប្រទេសជាតិទឹកដីដើម្បីណេះផ្កាយកូនមាន់ខ្លួនឯងបានកាន់អំណាចចរិតនេះមាននៅក្នុងចរិតខ្មែររត់ចំនួនមកហើយតាំងពីសម័យអង្គរមកខ្មែរយើងសុកចិត្តកាត់ខេត្តបាត់ដំបងខេត្តសៀមរាបទៅឲ្យសៀមនេះសុកចិត្តឲ្យកម្ពុជាក្រោមទៅយួនខ្ចីដើម្បីធ្វើយ៉ាងណាពឹងបរទេសសៀមនិងយួនវាយដណ្ដើមអំណាចសុកចិត្តបាត់បង់ជីវិតពលរដ្ឋនិងកាត់ដីឲ្យបរទេសដើម្បីឲ្យខ្លួនឯងធ្វើជាស្ដេចពីជំនាន់ដើមអញ្ចឹងមនុស្សប្រភេទហ្នឹងមានចរិតហ្នឹងវាដឹកទៅក្នុងខ្មែរយើងច្រើននេះខ្ញុំនិយាយពីទ្រឹស្ដីទូទៅប៉ុន្តែឥឡូវយើងត្រឡប់មកវិញថាតើហ៊ុនសែនគាត់អាចជាចរិតមនុស្សអញ្ចឹងទេអានេះជាសំណួររបស់ខ្ញុំទេតើហ៊ុនសែនជាចរិតរបស់ហ៊ុនសែនជាមនុស្សមួយណាជាមនុស្សដែលសុខចិត្តលះបង់អ្វីអ្វីទាំងអស់ដើម្បីប្រទេសជាតិឬក៏សុខចិត្តលះបង់ប្រទេសជាតិទឹកដីប្រេងប្រឹក្សាដើម្បីអំណាចរបស់គ្រួសារខ្លួនអានេះខ្ញុំអត់ថាគាត់ខ្ញុំសួរតើហ៊ុនសែនស្ថិតនៅក្នុងជាប្រភេទមនុស្សមួយណាទុកឲ្យបងប្អូនជាអ្នកឆ្លើយមួយចប់មកវគ្គឥឡូវយើងត្រឡប់មកអ៊ុំសំអានថាម៉េចទឹកថ្នាអានេះខ្ញុំនិយាយរឿងអ៊ុំសំអានគាត់និយាយរឿងនៃព្រួយមិនបាញ់បានសត្វពីរជាផ្នែកមួយនៃភាពត្រឹមត្រូវប៉ុន្តែបើសូនតារាឆ្លលុយចិត្តធម៌ខ្ញុំមានហេតុផលរបស់ខ្ញុំណាជួនកាលហ៊ុនសែនគាត់ប្រឆាំងមែនទែនហើយហ៊ុនសែនណាជួនកាលខ្ញុំនៅប្រាជ្ញជួនកាលទេគាត់ប្រឆាំងយួនមែនតែនមែនប្រឆាំងឥឡូវឬប្រឆាំងយូរហើយគាត់រើបាត់គាត់រួចវិចិត្រទៅវិចិត្ររោវិធីពួកមនុស្សដែលមានចរិតលើលើគេបងប្អូនណាមិនដែលចង់នៅក្រោមនរណាទេមិនដែលចង់នៅក្រោមនរណាទេអានេះណាហើយអើពីមុនខ្ញុំថាអញ្ចឹងមានតែមនុស្ស2នាក់ឯងដែលស្គាល់ហ៊ុនសែនអំពីជំហរយួនទី1គឺហ៊ុនសែនខ្លួនឯងគាត់ដឹងខ្លួនឯងច្បាស់ទី2គឺយួនយួនដឹងពីចរិតហ៊ុនសែនច្បាស់ទី3នរណាគេទេសូនតារាសូនតារាដឹងច្បាស់ម៉េចហ៊ុនសែនដើរលើបាតដៃសូនតារាអ៊ុំសំអានថាគាត់នឹងគ្រប់គ្រងហ៊ុនសែនពេញទំហឹងបើបងប្អូនទៅអានប្រេចខ្ញុំនិយាយតាមចំណុចសំខាន់ៗពីរបីចំណុចទី1លុបចោលសន្ធិសញ្ញាបន្ថែមឆ្នាំ82 83 85ដែលអ៊ុំសំអាននៅតែទន្ទឹងចំហថាសន្ធិសញ្ញាឆ្នាំ82 83 85នាំឲ្យបាក់ព្រំដែនខ្មែររាប់សិបគីឡូបាក់សមុទ្រនិងបាក់ទឹកដីណេះពីព្រោះសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ82 83 85គឺខុសច្បាប់អន្តរជាតិកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសពីព្រោះប្រទេសកម្ពុជាពេលនោះគឺក្រោមអាណានិគមយួនសន្ធិសញ្ញាទាំងឡាយណាដែលសរសេរនៅក្រោមឥទ្ធិពលយួនខ្ចុងក្បាលយកជាការបានត្រូវលុបចោលអានេះគុំសំអាងក៏ថាអញ្ចឹងហើយណាមួយទៀតប្រទេសកម្ពុជាចន្លោះពីឆ្នាំ79ដល់ឆ្នាំ90ដែលហ៊ុនសែនដឹកនាំអត់ទទួលស្គាល់នៅអង្គការសហប្រជាជាតិទេគ្រាន់តែជាទឹកដីមួយភាគតែនោះអង្គការសហប្រជាជាតិទទួលស្គាល់ខ្មែរក្រហមទេជាតំណាងប្រទេសកម្ពុជាអញ្ចឹងយួនមិនអាចមានសិទ្ធិចុះហត្ថលេខាជាមួយប្រទេសដែលមិនមែនជាតំណាងឲ្យកម្ពុជាទេ
អានេះអ៊ុំសមានគាត់ចង់និយាយចេះណាអញ្ចឹងគាត់ថាបើហ៊ុនសែនពិតជាប្រឆាំងជាមួយវៀតណាមមែនត្រូវលុបអតិព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្រីដាសាំទី2គាត់ថាត្រូវបណ្ដឹងជនអន្តោប្រវេសន៍ទី3គាត់ថាត្រូវបណ្ដឹងទៅតុលាការអាជ្ញាកណ្ដាលអន្តរជាតិដើម្បីទាមទារគាត់ត្រូវទោះបានក៏ដោយមិនបានក៏ដោយត្រូវបណ្ដឹងដូចតែថៃបណ្ដឹងព្រះវិហារអញ្ចឹងបងប្អូនថៃល្អណាស់ទោះដឹងតែមិនបានក៏ត្រូវបណ្ដឹងបណ្ដឹងយកព្រះវិហារព្រះវិហារយើងឡាអេកាត់ឲ្យប្រហែលដល់ថៃឬតែបណ្ដឹងបាទតែដឹងតែមិនបានក៏ដោយវាត្រូវតែបណ្ដឹងដែរអានេះខ្ញុំគិតតែរឿងអ៊ុំសំអាងហ្នឹងណាទី4គឺត្រូវវាយស្ទប់យួន24 25ខេត្តក្រុងហ្នឹងចេញទាំងអស់អានេះបើយោងតាមអ៊ុំសំអាងគាត់ថាបើសិនជាហ៊ុនសែនធ្វើអញ្ចឹងគូគាត់គ្រប់គ្រងពេញនឹងមិនត្រូវគាត់ចូលគណៈបកប្រជាជនផងគាត់ចូលទៅចូលរួមដែរផងអានេះបើអ៊ុំសំអាងហ្នឹងណាគាត់ថាបើអញ្ចឹងឥឡូវខ្ញុំនិយាយអំពីរឿងនេះសរុបសេចក្តីមកចេះវណ្ណៈគាត់រឿងហ៊ុនសែនសំស្ទប់ហ៎ខ្ញុំនិយាយតាំងពី2-3ឆ្នាំមុនតាំងចាប់ផ្ដើមបើកឆាកស្ទូបនឹងកុំហ៊ុនសែនវាយចោលទេមកទៀតជឿសូនតាពេលណាពេលដែលគាត់ខ្លាំងពេលដែលណាលែងធ្វើអីគាត់បានណាគាត់វាយចោលតែគាត់អាចកែប្រែនឹងហ៊ុនសែនវាយរបស់ចោលមកកង្គប់ដូចជាពិសេសនៅក្នុងក្រុងភ្នំពេញក្រុងភ្នំពេញអារូបស្អីផ្សេងផ្សេងនឹងប្រវត្តិសាស្ត្រគាត់កែចោលបងប្អូនណាអានេះជាការយល់ឃើញរបស់ខ្ញុំនេះបើខ្ញុំថាបើទៀតបើហ៊ុនសែនគាត់ធ្វើអាហ្នឹងដើម្បីបងប្អូនចាំទ្រឹស្ដីសូនតារាជញ្ជីងចិនយួនហ៊ុនសែនគាត់ចាប់យួនលួងចិត្តចាប់ចិនលួងយួនតែតែមានអាហ្នឹងចេញពីព្រោះគាត់ទៅធន់បើមិនចាំទេដូចប៉ុលពតយួនវាយគាត់ប្របាក់ទុបទល់ហ៊ុនសែនគាត់ប្រកាន់អាទ្រឹស្ដីហ្នឹងចាប់ចិនលួងយួនណាគាត់ទំនាក់ទំនងជាមួយចិនកាន់តែខ្លាំងគាត់យកចិត្តយួនកាន់តែខ្លាំងការសាងសង់ស្ទូបរបស់ហ៊ុនសែនគឺជាវិធីរំដោះនេះរំដោះខ្លួនយកចិត្តយួនបើហ៊ុនសែនក៏ខ្លាំងណាស់បងណាក៏អត់ទុកគាត់វាយចោលគាត់ដូរអានឹងទៅជាផ្លាកស្អីវាទាំងអស់តាមខ្ញុំយល់តាមខ្ញុំយល់ចរិតរបស់គាត់ណាគឺគាត់ដូរចិត្តទាំងអស់បងណាហើយណាបងប្អូនបើខ្ញុំជាហ៊ុនសែនឥឡូវខ្ញុំនិយាយឲ្យជ្រៅតែនេះតិចបើខ្ញុំជាហ៊ុនសែនខ្ញុំអត់ប្រົບខូបកំណត់គណៈបកប្រជាជនយកថ្ងៃទី51ឆ្នាំ51ព្រោះថ្ងៃកំណត់នឹងបង្កើតនៅយួនយើងគឺថាហេតុនេះបានហ៊ុនសែនប្រពៃពិធីគណៈបកនៅឆ្នាំ1100កំណត់គណៈបកជនឆ្នាំ51អានឹងវាបញ្ជាក់ថាវានៅក្រៅអាណានិគមគេបាត់ហើយប៉ុលពតអត់ប្រពៃណាចូលប្រាប្រពៃថ្ងៃណាប្រពៃថ្ងៃ79ហេតុនេះបានថាចឹងពីព្រោះគណៈបកប្រជាជនដែលកើតឆ្នាំ51មានកៅអីពីណាមកគណៈបកប្រជាជនកើតឆ្នាំ51ហ្នឹងក៏អីបានទៅលើគណៈបកសង្គមរៀនជុំទាំងអស់ហ្នឹងគណៈបកអត់មានសម្លេងម្នាក់ពីរនាក់ហ្នឹងរួចមករត់ចូលក្នុងព្រៃតស៊ូហ្នឹងចូលក្នុងព្រៃតស៊ូមកអត់មានកអីផងហ្នឹងគណៈបកប្រជាជនចាប់ដើមមានកំណត់ពេលណាចាប់ដើមមានកំណត់ក្រោយថ្ងៃ79នេះតើបានវាមានកំណត់បានវាជាកំណត់គណៈបកពិតប្រកបមែនទេអានេះបើសិនក្នុងនាមខ្ញុំជាគណៈបកប្រជាជនបានវាកំណត់ពិតប្រកបអាមុនហ្នឹងងាប់ហ្នឹងមុនវាមានអត់មានការអំណាចអីបានទេណាប៉ុន្តែបងប្អូនគណៈបកបើហ៊ុនសែនបើហ៊ុនសែននេះគាត់យកថ្ងៃកំណត់គណៈបកប្រជាជននៅឆ្នាំ51គណៈបកគេគ្រប់វិរៈជននេះគេដាក់រុកថតទាំងអស់បងប្អូនមើលនៅប្រទេសចិនមើលប្រទេសចិនបកកុម្មុយនីណាគេដាក់រុកថតទាំងអស់បងប្អូនមានតែឃើញទេនេះនៅប្រទេសនៃបកកុម្មុយនីនៅកំណត់ទ្រឹស្ដីមនុស្សកុម្មុយនីកុម្មុយនីគេដាក់តែដាក់រូបមនុស្ស3នាក់ម៉ាក់លេនីនអាល់ហ្គ័រអញ្ចឹងទៅអានឹងស្អីទេអីនឹង3នាក់ឬ2នាក់ធំជាងគេគឺលោកម៉ាក់និងលោកលេនីនណាគេតែងតែដាក់
ហើយនៅនៅប្រទេសចិនគេដាក់តាំងពីម៉ៅសេងតុងមកបងប្អូនមានឃើញម៉ៅសេងតុងធំជាងគេជាមេបដិវត្តន៍ហូចមកគេដាក់រូបថតប្រធានគណៈបកនៅអាមេរិកនេះគ្នានៅអាមេរិកប្រធាននេះទៅដូចដូចជាចូលបៃដិនប្រធាននេះទៅទី47គេដាក់ដំណោមកប្រធានបៃទី1ណាគេចុចវ៉ាស៊ីនតោនណាប្រធានបៃទី2ទី3ទី4ទី5ទី6ទី7ទី8ទី9ដល់ទី46នៅចូលអូបាម៉ាទី47ចូលបៃដិនទី40ទី46អញ្ចឹងទៅនៅដូណាល់ត្រាំទី47ចូលរឹងគេដាក់តាមលំដាប់ហ្នឹងហ៊ុនសែនណាបើសិនជាគាត់ប្រពៃពិធីនៅកំណត់គណៈបកប្រជាជន51គាត់ត្រូវតែដាក់រូបថតរូបថតមេបកតាមលំដាប់គាត់ត្រូវតែដាក់រូបថតមេបកតាមលំដាប់អាហ្នឹងច្បាប់គឺជាច្បាប់កំណត់គេមិនដែលរូបគណៈបកកើតឆ្នាំ51ហើយហ៊ុនសែនកើតឆ្នាំ51ដែរហើយគាត់កើតមកធ្វើប្រធានគណៈបកគណៈបកប្រជាជនកើតឆ្នាំ51ស្រាប់តែចន្លោះឆ្នាំ51ហ្នឹងអាណាគេប្រធានតាចាំគេត្រូវដាក់វាមានគណៈប្រជាជនប្រពៃកំណត់គណៈបកឆ្នាំ51តែដាក់រំខត់ដល់3នាក់មិនលោចិតហ៎អាមិនលោចិតហើយឆ្នាំ51ហ៊ុនសែនអ្នកបកើតហើយសម្រាប់អ្នកបកើតជាស៊ីងអ្នកបកើតបងប្អូនមើលនៅចិននៅអាមេរិកនៅប្រទេសជាតៃគេដល់បើកណាគេនិយាយពីប្រធាននេះតែប្តីគណៈបកគេត្រូវមានគណៈបកទី1គណៈបកទី2គណៈបកទី3ហ្នឹងអញ្ចឹងនៅក្នុងទីស្នាក់ការគណៈបកប្រជាជនត្រូវបិទរូបថតគណៈបកតាំងពីបង្កើតមកពីណាគេសឹងមកមិញយួនទី2ណាទូសមុទ្រប៉ុលពតមែនទេប៉ុលពតប្រធានគណៈបកប្រជាជនណាមិនក៏ហ៊ុនសែនមិនតាំងរូបប៉ុលពតតាមច្បាប់តាមទម្លាប់ប្រទេសបើកណាគេប្រារព្ធពិធីគណៈបកតាំងពីដើមមកគេដាក់ប្រធានបកទាំងអស់ប៉ុលពតប្រធានគណៈបកប្រជាជនហ្នឹងតិចនិយាយប្រឡំអត់ដឹងគណៈបកប្រជាជនអត់ដឹងថាប៉ុលពតជាប្រធានគណៈបកប្រជាជនគណៈបព្វជិជនបងប្អូនប្រមាណមានប្រមាណមកតាំងពីខ្ញុំចាំច្បាស់ដែលចាំច្បាស់ជាងគេគឺណែសឹងមកមិញមិនសឹងមកថាញ់ទេសឹងមកមិញមែនទេពីណាគេដូចជាទូសមុទ្រអីចឹងទៅខ្ញុំបទីហោះមកខុសខុសទៅចុះប៉ុន្តែខ្ញុំចាំច្បាស់ជាងគេសឹងមិញនឹងខ្មែរនឹងប៉ុលពតប៉ុលពតប្រធានគណៈបព្វជិជននៅទីស្នាក់ការរបស់គណៈបព្វជិជនត្រូវមានរូបប៉ុលពតដាក់តាំងដើម្បីឲ្យសមាជិកបកគេដឹងគេស្គាល់ជាបកតចំនួនបើតែឯងប្រពៃពិធីគណៈបកយកឆ្នាំ51បើតែបើខ្ញុំហ៊ុនសែនណាខ្ញុំប្រពៃពិធីគណៈបកយកឆ្នាំ79មិនចឹងពួកគណៈបកប្រជាជនចាប់ដើមរស់រៀនមានជីវិតតែខ្លាំងតែដឹកនាំប្រទេសខ្ល้ายជាគណៈបកទៅប្រកាសបើដាក់បើសិនជាគណៈបានដាក់តែរូបហេងតម្រិនដាក់តែរូបជាស៊ីមដាក់រូបហ៊ុនសែនមែនអ្ហ៎មិនគួរទៅកើតឆ្នាំ51វិញកើតឆ្នាំ51នឹងងាប់ហ្នឹងផ្សេងទេអានឹងគណៈបកបដិវត្តប្រជាជនកម្ពុជាតើមែនទេអាគណៈបកឈ្មោះដូចគ្នារឿងអីនោះតារាមកកោកតែអានឹងវាឈ្មោះដូចគ្នាអាឈ្មោះដូចគ្នាអ្នកដែលកើតឈ្មោះសនតារាអានេះឈ្មោះតារាដូចខ្ញុំហ្នឹង1000ឆ្នាំមុនខ្មែរនេះក៏មាន100ឆ្នាំមុនក៏មានដែរខ្ញុំតារាខ្ញុំមិនមែនថាអូខ្ញុំតារាអញ្ចឹងខ្ញុំត្រូវដាក់អាកើត200ឆ្នាំមុនព្រោះ200ឆ្នាំមុនមានគេឈ្មោះតារាអានេះដូចគ្នាតានៅក្នុងប្រទេសកម្ពុជាគណៈបកប្រជាជនវាមានឈ្មោះដូចគ្នាមែនគណៈបកជាតៃវាមានឈ្មោះដូចគ្នាមែនអានេះវាមានឈ្មោះដូចឆ្នាំ51មែនតែវាកើតចំណោមសែនឬអត់មានរូបថតប៉ុលពតផងបាទយើងទូសាហេតុបានហ៊ុនសែនគាត់ប្រពៃពិធីនេះខូបកំណើគណៈបព្វជិជនឆ្នាំ51អាណានិគមយួនប្រិយចំណិត Share វីដេអូនេះទៅកាន់ប្រិយចំណិតទៅទៀតទូរទស្សន៍សនតារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ចំណិតទី2ដែលខ្ញុំអំពាវនាវបន្ថែមរឿងចំហខ្ញុំអត់បកស្រាយទៀតទេរឿងចំហសនតារាមែនទេខ្ញុំនិយាយឲ្យច្បាស់ច្បាស់អត់មានវល់ក្បងនៃសនតារាច្បាស់ណាប៉ុន្តែខ្ញុំចេះវិញខ្ញុំស្នើឲ្យគណៈបកប្រជាជនត្រូវចេញញាត់ប្រឆាំងទៅនឹងការកាប់បំផ្លាញព្រៃឈើឲ្យខ្លាំងខ្លាព្រោះហ៊ុនសែនមានអំណាចទៅទុកស្កាត់ចេញញាត់ប្រឆាំងទៅនឹងការលុបបឹងលុបស្ទឹងលុបសមុទ្រមួយឲ្យបានខ្លាំងខ្លាដូចជាញាត់គ្រប់គ្រងមួយទៀតបើសិនជា
ប្រេចិច្ចបំរើផលប្រយោជន៍ចិត្តមិនបំរើផលប្រយោជន៍ចិត្តចិត្តតែបើសិនជាប្រេចិច្ចបំរើផលប្រយោជន៍ចិត្តមិនខ្ចីលុយចិត្តប្រើប្រាស់លុយចិត្តណាហើយយើងខ្វះលក្ខតិបបាក់ចិត្តផ្អាកសិនក៏បានដែរអពុទ្ធសូថាលោកគ្រូផ្អាកមិនចំណេញងាកមកស្ដារងាកមកស្ដារបលាយប្រេតស្ទឹងទន្លេមេគង្គអារបស់ប្រព័ន្ធតូចតាចដែលស្រោចស្រពលើផ្ទៃកសិកម្មដែលកំពុងត្រូវការចាំបាច់របស់កសិករធ្វើអានឹងមុនសិនក៏បានដែរអានោះຕົកពេលណាយើងមានលុយក៏បានដែរបើរិទ្ធបុលខ្ញុំខ្ញុំនៅដដែលទេដើម្បីប្រយោជន៍ជាតិបើវាដើម្បីប្រយោជន៍ជាតិមិនមែនដើម្បីប្រយោជន៍ចិត្តខ្ញុំនៅតែគ្រប់គ្រងអានឹងច្បាស់តែនេះគាត់ណាអត់សុភិតសពលអត់មានទៅវិលក្បុងអីទេសន្តិរាច្បាស់តែនឹងទេប៉ុន្តែខ្ញុំថាបើសិនជាប្របាក់លទ្ធភាពពីព្រោះជួនកាលយើងធ្វើអាប្រេតនឹងមួយយើងអាចស្រោចស្រពពេញទូទាំងប្រទេសបានទេជួនកាលយើងយកគម្រោងកសិកម្មហ្នឹងណាទៅធ្វើអាបលាយដែលយើងប្រឹងលុបដូចនៅខេត្តខ្ញុំនៅខេត្តខ្ញុំនៅក្រាំងជេកក្រាំងជេកកាន់ថ្នាលបងប្អូនពីដើមអ្នកណានៅនៅកំពង់ស្ពឺដឹងណាយេទីទៀតខ្ញុំនិយាយក្បែរកំពង់ស្ពឺក្បែរច្បារមុនហ្នឹងទំនប់ចាន់ថ្នាលគឺមានបឹងមានប្រឡាយពោះធម្មតាមានអាទំនប់ចាន់ថ្នាលហ្នឹងណាគឺវាមានបឹងវាមានប្រឡាយពីតែទឹកហ្នឹងហូរគេមានបើកផ្លូវទឹកមកឲ្យទឹកហ្នឹងហូរស្រោចស្រពដំណាំកសិកម្មនៅប្រមាណឃុំភាគប្រមាណស្រុកប្រមាណនៃឃុំហ្នឹងទៅទំនប់ចាន់ថ្នាលមួយអាចស្រោចស្រពទៅលើឧទាហរណ៍ថាគេគិតមើលទៅដូចជាបាន5ឃុំផ្ទៃទឹកហ្នឹងមួយ5ឃុំប៉ុន្តែបងប្អូនដោយសារតែមនុស្សនឹងអត់ត្រួតត្រាបានច្បាស់លាស់ច្បាយខែកនឹងក៏អន់អាមេឃុំមេឃុំមុនអំខ្ញុំថាក៏ថាទៅអានេះថាចឹងមកមេឃុំក៏អន់ទៅទៀតដែរក៏អត់ហ៊ានជាមួយមនុស្សគេឲ្យលុយឲ្យកាណាឥឡូវអាជុំវិញទៅនុកចាំថ្នាលុបខ្ទេចមកដល់ទៅពេលទឹកមកនាំវិញមើលទឹកតាបច្ចុប្បន្នមនុស្សបានផ្លូវក៏ស៊ូបានអីមែនណែនេះមនុស្សមើលទឹកតាមែនគេគាត់ចូលនិវត្តឲ្យខ្ញុំមេឃុំយូរហើយមែនទេឥឡូវមនុស្សមើលទឹកអត់បានយកទៅស្រោចស្រពជូនណែកសិករឯណាអត់បានយកស្រោចស្រពជូនកសិករឯណាអានឹងត្រូវគិតអានឹងទៅរាជវាយខេត្តកំពង់ស្ពឺត្រូវមើលនេះអត់មានតាមហ៊ុនសែនទេអត់មានទេហ៊ុនសែនជួនកាលគាត់មិនចង់ឲ្យគាត់យើងតាមគាត់ទេគាត់ចង់ឃើញយើងបង្កើតស្នាមដៃឲ្យគាត់សរសើរវិញតែមនុស្សខ្លះចេះយល់ច្រឡំថាចាំហ៊ុនសែនថាចាំធ្វើហ៊ុនសែនគាត់មិនទៅកាត់ទោសទេបើសិនជាធ្វើតំបន់មួយហ្នឹងឲ្យមានប្រព័ន្ធទរេសាសប្រជាជនមានទឹកស្រោចស្រពនៅការពីធនធានធម្មជាតិជួនកាលគាត់អអតាបងប្អូនគេអត់ទៅជាបញ្ចោគាត់ខ្លាំងបាទមនុស្សខ្លះជួនកាលចេះតែយល់ច្រឡំដែរតាមខ្ញុំគិតបងប្អូននៅកំពង់ស្ពឺនៅឃុំក្រាំងជេកតលុកចាន់ថ្នាលលុកអស់បាត់ហើយលុកអស់ហើយមានអីទៀតចប់ហើយប្រទេសកម្ពុជាណាអានឹងរឿងតូចប៉ុណ្្នឹងនេះណារឿងទូទាំងប្រទេសដែលយើងត្រូវដោះស្រាយអញ្ចឹងមកនេះខ្ញុំថាបើសិននេះយើងមិនទាន់មានលទ្ធភាពមិនទាន់មានលទ្ធភាពទៅធ្វើអារឿងធំមួយហ្នឹងប្រទេសកម្ពុជានៅតូចតូចទេណានៅអាតំបន់បលាយតូចតូចទេណាបឹងតូចតូចកន្លែងស្តុកអាងសម្រាប់តម្រូវការប្រជាជនក្នុងស្រុកក្នុងខេត្តតែត្រូវយើងប្រើប្រាស់ថវិកានោះទៅស្ដារកុំឲ្យមនុស្សទៅខ្ទប់បឹងអាហ្នឹងឡើងវិញទៅស្ដារទៅប្រអូសអាណាដែលធ្លាប់យកបលាយបឹងហ្នឹងទៅឈូសយកបឹងហ្នឹងមកវិញបឹងនោះចង់និយាយថាអូមានអូខ្លះអូនវាហូរទៅស្រោចស្រពទៀតអាទំនុកបឹងហ្នឹងវាមានអូមួយវាហូរទៅប្រមាណឃុំអាឃុំអាអ្នកដែលទទួលផលទឹកនៅក្រោមផ្សេងផ្សេងហ្នឹងគឺវាត្រូវទទួលផលធ្វើស្រែពីដើមអាហ្នឹងជារបស់រដ្ឋប៉ុន្តែដល់យូរយូរទៅរបស់ហ៊ុនមនុស្សល្អមើលទឹកធ្វើបលាយបលាក់ទឹកវានៅក្នុងបលាយវាស្រោចស្រពដល់ចង់ស្រោចស្រពត្រូវការទិញជួនកាលមានក្រុមហ៊ុនអាវិនិយោគណាទៅអាបឹងហ្នឹងបឹងរបស់រដ្ឋសោះគ្រាន់តែវាទៅធ្វើទំនុកទៅយើងចង់បានទឹកប្រជាជនទៅទិញទឹកហ្នឹងខុសណាក្បត់ជាតិតែណា
ប្រទេសកម្ពុជាមិនអាចកសិករទិញទឹកហាមដាច់ខាតហាមកសិករទិញទឹកមែនទេត្រូវតែរត់បំរើទឹកឲ្យកសិករមានគ្រប់គ្រាន់នៅក្នុងស្រុកខ្ញុំពីដើមបងប្អូនខ្ញុំនៅក្មេងៗនៅនៃខេត្តកំពង់ស្ពឺណាមិនដែលខ្វះទឹកទេបងមិនដែលខ្វះទឹកទេអត់ដែលរីងទឹកទេពួកមានបឹងមានអូហ្នឹងឥឡូវខែមានអូខ្ញុំមួយអត់ដែលរីងទឹកអត់ខ្ញុំនៅបាយប្រមាណអត់ដែលរីងទឹកព្រោះតែខែប្រាំងវាចុះទៀតវាមានដីខ្សាច់លេងមែនទេខែវស្សាទឹកវាពេញខែប្រាំងទៀតមិនដែលរីងទឹកសោះឥឡូវខែប្រាំងគោកស្ញាញ់ខែវស្សាណៃទឹកនាំប្រទេសអីពុំដឹងណៃទឹកនាំប្រទេសអីទឹកដឹងនាំប្រទេសឲ្យវានាងអត់ដឹងអីផងណាណាហើយណៃយករបាយការណ៍គិតតែទៅមើលអារបស់ផ្សេងផ្សេងប្រជាជនអាហ្នឹងជាមូលហេតុដែលនាំឲ្យចំណាក់ស្រុកបងប្អូនខ្ញុំនិយាយរឿងចំណាក់ស្រុកមានច្រើនចំណាក់ស្រុកដោយសារអាកាសធាតុចំណាក់ស្រុកដោយសារសេដ្ឋកិច្ចចំណាក់ស្រុកដោយសារសង្គ្រាមនៅក្នុងភាសាបារាំងគឺគេមានច្រើនណាស់ដែលយើងនិយាយជាភាសាបារាំងគេហៅថាជនភៀសខ្លួនសង្គ្រាមជនភៀសខ្លួននយោបាយជនភៀសខ្លួនសេដ្ឋកិច្ចជនភៀសខ្លួនអាកាសធាតុអាហ្នឹងបងប្អូនគេថាដឹងណាអាហ្នឹងក្រសួងបរិស្ថានដឹងច្បាស់ជាងសូនតារាណាប្រទេសកម្ពុជាអាចមានបំរែបំរួលអាកាសធាតុនាំឲ្យមានចំណាក់ស្រុកបងប្អូនឲ្យចំណាក់ស្រុកនៅក្នុងប្រទេសកម្ពុជារដ្ឋថៃហ្នឹងចំណាក់ស្រុកសេដ្ឋកិច្ចភាសាបារាំងហៅ refugee economic ណែហេចេះបារាំងអត់អាចបងប្អូនអ្នកដែលអត់ចេះច្រើនតែអួតនេះខ្ញុំអួតអួតមានន័យថាអត់ចេះបើគេចេះមកគេលែងថាហើយមែនទេបារាំងខ្ញុំអត់ចេះទេខ្ញុំថាទៅបែរខ្ញុំទៅនិយាយអួតតែហ្នឹងចេះតិចតួចចេះច្រើនលែងថាបារាំងគេថាដែលគេហៅថា refugee មាន refugee politique អាហ្នឹងហៅដូចសូនរ៉ាជនពីខ្លួននយោបាយមែនទេមួយទៀតហៅ refugee climatic អាហ្នឹងគឺជនភៀសខ្លួនអាកាសធាតុតំបន់ហ្នឹងវាប្រែប្រួលអាកាសធាតុមានទឹកចំនួនមានក្តៅមនុស្សបង្កើកសកម្មមិនបានមនុស្សចាស់ចេញមួយទៀតហៅ refugee economic គឺជនភៀសខ្លួនសេដ្ឋកិច្ចជនភៀសខ្លួនសេដ្ឋកិច្ចគឺសំដៅទៅលើអត់ការងារធ្វើក្រីក្រនាំមនុស្សនោះភៀសខ្លួនដែរមែនទេបាទហើយនឹងជនភៀសខ្លួននេះផ្សេងច្រើនណាអញ្ចឹងនៅក្នុងប្រទេសកម្ពុជាណាដើម្បីអភិវឌ្ឍប្រទេសគឺត្រូវកាត់បន្ថយចំណាក់ស្រុកអាកាសធាតុនិងចំណាក់ស្រុកសេដ្ឋកិច្ចបើយើងមិនមានលទ្ធភាពទៅធ្វើអាធំនឹងទេប្រទេសនៅក្នុងប្រទេសកម្ពុជាទុកស្កាត់ជាពិសេសនៅក្រុងភ្នំពេញមានបឹងមានអីនឹងឈប់លុបទៅឈប់លុបទៅបើកើតវាថ្មីមកខ្ញុំគ្រប់គ្រងជានិច្ចសូនតារានៅគ្រប់គ្រងជានិច្ចអត់មានរេរតាមណាទេបើដើម្បីផលប្រយោជន៍ជាតិប្រយោជន៍ជាតិ